លឆ្ងាយប្រពន្ធកូនទោះបីត្រូវសូនក៏មិនបកក្រោយបូជាសាច់ឈាមជូនជាតិខ្មែរហើយប្រពន្ធបងអើយអូនកុំតូចចិត្ត មកខាងជាគ្រួសារមកខាងកិច្ចការជាតិរូបបងត្រូវឃ្លាតយកជាតិជាធំជួនយប់អាត្រៀន